ការចន្ទធូត្រូវបានប្រជាជនខ្មែរនិយមយកមកដាក់ថូតាំងជាផ្កាលម្អគេហដ្ឋាននិងជាផ្កាហ្វែនព្រេនគ្រឿងសក្ការៈនៅក្នុងពិធីបុណ្យព្រះពុទ្ធសាសនានានាជាការពិតណាស់ផ្កាមួយនេះមិនត្រឹមតែជាផ្កាស្រស់ស្អាតប៉ុណ្ណោះទេតែនៅបណ្ដាប្រទេសដទៃទៀតគេក៏បានទិញប្រយោជន៍ពីផ្កាមួយនេះជាគ្រឿងថែទាំសុខភាពនិងព្យាបាលជំងឺមួយចំនួនផងដែរគុណប្រយោជន៍និងវិធីអនុវត្ត1. ព្យាបាលដំបៅនិងការរលាកសើស្បែកផ្សេងផ្សេងបេះផ្កានិងឫសចន្ទធូក្នុងបរិមាណសមល្មមដែលអ្នកត្រូវការរួចលាងទឹកឲ្យបានស្អាតរួចយកទាំងផ្កាទាំងឫសមកបុកឬកិនឲ្យម៉ត់ជាល្បាយមួយហើយស្អំនិងលាបលើមុខរបួសសើស្បែកទាំងនោះជាការស្រេច 2. ព្យាបាលជំងឺភ្នែកឡើងបាយយកផ្កាចន្ទធូ30ផ្កាទៅ50ផ្កាទៅដាំទឹកជាមួយនឹងទឹកស្អាត1លីត្រកន្លះរហូតដល់ពុះសឹមបិទភ្លើងបន្ទាប់មកទុកវាឲ្យត្រជាក់សំយកផ្កាចន្ទធូនេះមកស្អំលើភ្នែកនិងត្រូវលាងសម្អាតភ្នែកដែលឡើងបាយនេះជាមួយនឹងទឹកចន្ទធូផងដើម្បីឲ្យកាន់តែមានប្រសិទ្ធភាពបន្ថែម 3. បង្ការនិងព្យាបាលបញ្ហាការគេងមិនលក់អ្នកអាចប្រើប្រាស់ផ្កាចន្ទធូនៅក្នុងរបបអាហារប្រចាំថ្ងៃឬលាយជាមួយនឹងអាហារផ្សេងៗដែលមានប្រយោជន៍នៅក្នុងការគេងដូចជាខ្ទឹមសខ្ទឹមបារាំងនិងខ្ញីជាដើម 4. ជួយដល់បញ្ហាផ្លូវចិត្តនិងសម្រាលការនឿយហត់គ្រាន់តែឧស្សាហ៍ស្រូបក្លិនពីផ្កាចន្ទធូអាចជួយធ្វើឲ្យអ្នកបំបាត់ក្តីនឿយហត់ stress ថែមទាំងធ្វើឲ្យអារម្មណ៍អ្នកល្អស្រស់ស្រាយជាងមុនផងដែរ 5. ព្យាបាលជំងឺគ្រុនផ្ដាសាយដោយគ្រាន់តែយកផ្កាចន្ទធូលាយជាមួយនឹងខ្ញីនិងស្លឹកខ្ទឹមនៅក្នុងរបបអាហារប្រចាំថ្ងៃនឹងអាចជួយសម្រាលការឈឺចាប់ពីអាការៈជំងឺគ្រុននិងផ្ដាសាយបានយ៉ាងល្អប្រសើរ